ហើយជម្រាបសួរមនុស្សដ៏ល្អរបស់ផ្សារធនធានមនុស្សរបស់កម្ពុជាខ្ញុំមកដល់ការិយាល័យព្រឹកនេះខ្ញុំមានការរលឹកដឹងនិងមានសារជូនក្រុមការងារទាំងអស់ថាមនុស្សដ៏ល្អរបស់ផ្សារធនធានមនុស្សរបស់កម្ពុជាមានន័យថាហើយយើងគឺជាមនុស្សដែលមានការទទួលខុសត្រូវគឺជាមនុស្សដែលជាអ្នកអាជីពមានន័យថាក្នុងរយៈពេលមួយថ្ងៃ8ម៉ោងក្នុងមួយថ្ងៃដែលយើងទទួលភារកិច្ចប្រាក់ខែចំណូលគ្រប់គ្រងដឹកនាំជីវិតរបស់យើងនិងក្រុមគ្រួសារយើងនីមួយមួយយើងមានការទទួលខុសនិងត្រូវមានន័យថាយើងរៀបចំខ្លួនរួចជាស្រេចបានល្អនឹងមានពេល8ម៉ោងក្នុងមួយថ្ងៃក្នុងការធ្វើការជាមួយគ្នាដោយសុខដុមរមនាដោយមានទំនាក់ទំនងល្អដោយមានការស្ដាប់គ្នាឲ្យបានយល់ទៅវិញទៅមកនិងដោយមានការផ្ដោតអារម្មណ៍ខ្ពស់ដើម្បីប្រយោជន៍រួមរបស់អង្គភាពយើងទាំងមូលនេះគឺជាគោលការណ៍មួយក្នុងចំណោមគោលការណ៍ជាច្រើនដែលយើងហៅថាសុខដុមរមនាហ្វានិងធនធានមនុស្សរបស់កម្ពុជាសួស្តីរីណា